ប្រភ្នូលនៃសបិន10យ៉ាងដែលអ្នកត្រូវប្រុងប្រយ័ត្នអរិយពេលជាច្រើនឆ្នាំទៅហើយដែលប្រជាជនខ្មែរមួយចំនួនបានកាត់ប្រភ្នូលនៃការយកសបិនទៅនឹងរឿងរ៉ាវជាក់ស្ដែងក្នុងជីវិតរបស់ខ្លួនហើយប្រភ្នូលមួយចំនួនក៏បានកើតឡើងជាក់ស្ដែងមែនបើតាមអ្នកជំនាញផ្នែកចិត្តសាស្ត្រលោកខាវជុងក៏បានបញ្យល់ដែរថាពេលខ្លះរឿងរ៉ាវដែលអ្នកបានឃើញក្នុងសបិនអាចក្លាយជារូបអារម្មណ៍ដកជាប់ក្នុងខួរក្បាលហើយពេលដែលអ្នកគិតក្នុងហើយនៅពេលដែលអ្នកគិតរឿងនេះច្រើនទៅវាក៏អាចស្រូបទីរឿងនោះឲ្យក្លាយជាការគិតបានដែរអាស្រ័យហេតុនេះហើយទាំងអត្ថបទនេះសូមណែនាំលោកអ្នកអំពីសបិន10យ៉ាងដែលអ្នកគួរយកចិត្តទុកដាក់បាទចាំសបិនទី1នោះគឺសបិនឃើញជាហោះមានន័យថាវាជាការដាស់តឿនមួយឲ្យអ្នកត្រូវខិតខំប្រឹងប្រែងទាំងកម្លាំងកាយកម្លាំងចិត្តទៅសម្រេចគោលបំណងឬសក្តីប្រាថ្នារបស់ឬសក្តីប្រាថ្នាដ៏ធំរបស់អ្នកបានទី2បើសបិនឃើញទឹកជ្រោះទឹកជានិមិត្តរូបនៃភាពបរិសុទ្ធដូច្នេះសបិននេះចង់ដាស់តឿនលោកអ្នកឲ្យត្រូវលាងសម្អាតពាក្យមិនពិតឬអំពើមិនល្អណាមួយដែលអ្នកធ្លាប់បានធ្វើទី3សបិនឃើញថ្មិញជាសញ្ញានៃការកើតមានបញ្ហាទុកព្រួយនិងក្តីបារម្ភចំពោះអ្នកទំនាក់ទំនងនឹងរឿងរ៉ាវផ្សេងៗក្នុងជីវិតទី4សបិនឃើញមានផ្ទៃពោះបង្ហាញថាអ្នកកំពុងអភិវឌ្ឍឬរីកចម្រើនចំពោះអ្វីដែលអ្នកកំពុងតែធ្វើហើយប៉ុន្តែលោកអ្នកត្រូវបន្តការខិតខំប្រឹងប្រែងនេះទៀត5សបិនឃើញថាអ្នកបានស្លាប់ជាសញ្ញាប្រាប់ថាលោកអ្នកចាំបាច់ត្រូវបំពេញបន្ថែមនៅកិច្ចការខ្លះទៀតទើបការងារធំធំរបស់លោកអ្នកបានសម្រេចបានសបិនឃើញថាបានលុយបង្ហាញថាលោកអ្នកត្រូវផ្លាស់ប្ដូររបៀបនៃការប្រើប្រាស់លុយរបស់អ្នកដើម្បីជៀសឆ្ងាយពីរឿងអាក្រក់ដែលអាចនឹងកើតឡើងដោយយថាហេតុទី7សបិនឃើញផ្ទះច្រើនលោកអ្នកត្រូវប្រុងប្រយ័ត្នជាមួយនឹងសុវត្ថិភាពរបស់ខ្លួននិងការលងលោមផ្សេងៗដែលអាចបង្កឲ្យមានផលអវិជ្ជមានចំពោះអ្នកសបិនឃើញការផិតក្បត់ទី8លោកអ្នកអាចមានគ្រោះថ្នាក់ទៅក្នុងត្រកំណត់ស្នេហាបានបាទសបិនឃើញភ្លើងទី9លោកអ្នកកំពុងធ្វើអ្វីមួយដែលនាំឲ្យមានភាពក្តៅក្រហាយសម្រាប់ខ្លួនឯងដូច្នេះអ្នកគួរតែកែប្រែវាជាបន្ទាន់ទី10សបិនឃើញអាក្រាតកាយលោកអ្នកនឹងមានបញ្ហាណាមួយធ្វើអាប់អោនកិរិយានិងមុខមាត់របស់អ្នកជាមិនខានបាទអញ្ចឹងផ្នូរទាំងនេះគ្រាន់តែជាប្រផ្នូរដាស់តឿនតែប៉ុណ្ណោះណាមានតែខំប្រព្រឹត្តតែសក្តីល្អនឹងឯងបាទនិយាយរួមគឺក៏ខំកសាងកសលបាទសូមអរគុណចំពោះការតាមដានស្ដាប់របស់លោកអ្នកបាទ